បាទជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយថ្ងៃនេះខ្ញុំមានត្រាក់ទ័រមួយគ្រឿងទៀតហើយគឺប្រភេទ model M60 ហ្នឹងហើយឆ្នាំផលិតគឺ2023ត្រាក់ទ័រនេះគឺជាប្រភេទត្រាក់ទ័រកង់កាប់បងប្អូនកង់កាប់មុខក្រោយកង់វានៅដុល្លារហើយកំពុង85%បងប្អូនទាំងមុខទាំងក្រោយហ្នឹងហើយត្រាក់ទ័រនេះម៉ាស៊ីនប្រអប់លេខស្អាត ហ្នឹងហើយបើសិនជាបងប្អូនមានតម្រូវការចង់បានត្រាក់ទ័រ model M60 យកទៅធ្វើស្រែចម្ការមកមើលត្រាក់ទ័រមួយគ្រឿងនេះបានបងប្អូនត្រាក់ទ័រនេះធានាថាស្អាតហ្នឹងហើយម៉ាស៊ីនប្រអប់លេខអត់ទាន់ប៉ះសោទេបងប្អូនហ្នឹងហើយរីឯសាច់ឈាមវាក៏នៅស្រស់ស្អាតមើលទៅភ្លឺទឹកថ្នាំអីនៅស៊ីនហ្នឹងហើយមើលបងប្អូនមើលមកជុំទៅកុំថាខ្ញុំជឿថាហ្នឹងហើយ បាទមើលប្លុកម៉ាស៊ីនមើលអីជើងក្រោមអីអត់មានជ្រាបមានសើមអីទេបងប្អូនស្ងួតល្អណាស់ស្ងួតជ្រើងហ្មងត្រាក់ទ័រនេះហ្នឹងហើយហ្នឹងហើយម្ចាស់គាត់ចង់លក់ដែរអញ្ចឹងបងប្អូនបើសិនជាបងប្អូនមានចំណាប់អារម្មណ៍មកមើលបានហ្នឹងហើយតម្លៃគាត់លក់ធូរដែរទេហ្នឹងហើយបញ្ជាក់បងប្អូនត្រាក់ទ័រនេះគឺមួយឈុតស្រែបងប្អូនហ្នឹងហើយមានទាំងនង្គ័លផា7និងអង្គប់វាយដីហ្នឹងហើយ អង្គវាស្លឹកផានៅកំទង់90%ហ្នឹងហើយរីឯងគប់វាអីក៏នៅថ្មិញថ្មីដែរបងប្អូនហ្នឹងហើយអត់ទាន់សឹកផ្លែផងហ្នឹងហើយម៉ាស៊ីនអីឆេះលះល្អហ្នឹងហើយបើសិនណាបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលបានត្រាក់ទ័រមួយគ្រឿងនេះហ្នឹងធានាថាស្អាតអត់ខកជើងទេមើលដឹងថាត្រូវហ្មងត្រាក់ទ័រនេះ ភេទត្រាក់ទ័រស្អាតណាបងប្អូនហ្នឹងហើយហ្នឹងហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលបានត្រាក់ទ័រមួយគ្រឿងនេះហ្នឹងហើយរីឯម៉ាស៊ីនរបស់វាជាមួយខ្ញុំធ្វើតេស្តឲ្យមើលបងប្អូនហ្នឹងហើយវានៅឆេះលះល្អបងប្អូនវាអេមបាក់សោមបានទេបងប្អូនហ្នឹងហើយបើសិនបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលបានត្រាក់ទ័រមួយគ្រឿងនេះវាស្អាតហ្នឹងហើយហ្នឹងហើយបើសិនបងប្អូនមានតម្រូវការអាចមកមើលបានហើយតំណែងតាមលេខទូរស័ព្ទក៏បានតាមរយៈឆាតតាមរយៈ Telegram បាទដាក់នៅលើទូរស័ព្ទនឹងស្រាប់បងប្អូនអាចតំណែងមកបានហើយជាងស្អាតតែនេះបងប្អូនមកមើលខកជើងទេសិនអីឆេះលះមានហើយមានផ្សែងមានអីទេបងប្អូនណាស្អាតសិននៅលះល្អសាច់ឈាមក៏នៅស្អាតដែរណាខ្ញុំបាទមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា។